ិតនេះអង្ផបខំគេកំពីបបេអ្នកគ្មីមេតាជាកូនកំព្រារួងសែនរងីអែកាសំបុកអត់បានហាក់គ្មានភាពកង់ក្តៅអានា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 ជីវិតខ្ញុំបញ្ហាពេលដែលគ្មានបានគ្រួសារធ្លាក់ខ្លួនដុនដាមានតែម៉ែម្នាក់តស៊ូខំទ្រាំលំបាកទុំក្រតោកយ៉ាងក៏មិនចោះចាញ់ឡើយតែងក្បែរនៅមើលថែកូន